ដឹងអត់លុយចេះពីតមុនបើដាក់ចំកន្លែងរបស់វាដល់ទីលោកអ្នកមកដាក់ប្រាក់បញ្ញើមានការកំណត់នៅថ្ងៃនេះនោះលោកអ្នកនឹងទទួលបានអត្រាការប្រាក់ខ្ពស់រហូតដល់ 5.75% នឹងមានឱកាសចាប់ឆ្នោតសោសនាងយករង្វាន់ធំ 10,000 ដុល្លារឬក៏អាចមានឱកាសទទួលបានការកោយករង្វាន់ជាសាច់ប្រាក់សុទ្ធភ្លាមៗកោភ្លាមឈ្នះភ្លាមទទួលរង្វាន់ភ្លាមៗរង្វាន់សរុប 65,000 ដុល្លារឈ្នះច្រើនអស់តើ BIDC ធនាគារវិនិយោគនិងអភិវឌ្ឍន៍កម្ពុជា PLC